វាយបង្គំព្រះអិនទេវតាគ្រប់អង្គក្រោតរឿងអីព្រះម៉ែមានបន្ទូលមកក្រាបទូលឡហ៊ានមកក្រាបនាគលួចយកផ្លែសូដាទឹករបស់ខ្ញុំម្ចាស់ស៊ីអស់ហើយឲ្យអ្នកខ្វៀលគោស៊ីអស់ទៀតប៉ុន្តែប៉ុណ្ណោះគេបានឲ្យទេពធីតាទី7ទៅជួយញូឡាងឥឡូវពួកធំព្រមទាំងមានកូនមួយផងតែការទំនាក់ទំនងរវាងប្រុសនិងស្រីគឺព្រះអង្គជាអ្នកទទួលខុសត្រូវទីបំផុតព្រះអង្គតាមស្រឡាញ់ស្រីដោយលួចលាក់ឥឡូវព្រះនាងរៀបការជាមួយមនុស្សក្នុងបច្ឆមុំទៅហើយយើងទៅព្រះស្ដីឲ្យពីវិមាត់ទីលួចយកឆ្កែស័ក្តិសិទ្ធិរបស់យើងទៅស្ងោស៊ីអស់តើឯងជានរណាទូលបង្គំឈ្មោះអ៊ីឡាងរហស្សនាមផ្នែក3ផ្នែកទី3របស់ទូលបង្គំខ្វាក់ក៏ដោយសារវាណាឥឡូវមានទៅយកផ្នែកឆ្កែមកជំនួសវិញក្រាបទូលឋានកណ្ដាលមានច្បាប់ឋានកណ្ដាលឋានលើមានច្បាប់ឋានលើឥឡូវគេប្រព្រឹត្តខុសសូមព្រះអិនអនុញ្ញាតឲ្យទូលបង្គំដាក់ពិន័យគេផងទៅក្រាបទូលទេវតាមហាសាលមិនត្រូវឆេវឆាវពេកទេគេលួចយកបញ្ជីស្លាប់រស់របស់ទូលបង្គំនគូផ្ទៃផ្ដាស់18ឆ្នាំមកហើយមិនទាន់មានមនុស្សស្លាប់នៅឡើយទេខ្លះអាយុដល់ទៅ150ផ្លាយទៅហើយបើព្រះអង្គមិនចាត់ការរឿងនេះទេទូលបង្គំយមរាជមិនព្រមទទួលខុសត្រូវទៀតទេក្រាបទូលសេនាចាប់លោហានបង្ក្រាបនាគមកឲ្យយើងភ្លាមប្រកាសណាថ្លៃសេះហើយមានកាយទៅយើងកំពុងតែដេកអូបងប្អូនទាំងអស់គ្នាមកជួបជុំគ្នាអស់ហើយមកជួបជុំគ្នាល្អណាស់គេមិនមែនបង្ក្រាបនាគទេគេបង្ក្រាបនាគនិងបង្ក្រាបខ្លាវដូចតែគ្នាតាខ្លាទីនេះមិនមែនជានេតិរបស់ឯងទេឯទូលបង្គំជាអ្នកតំណាងបង្ក្រាបនាគលោកព្រមជួយដល់គេឬក៏តាក់ទងរឿងនេះដែរទេរឿងនេះគ្មានតាក់ទងអីជាមួយនឹងទូលបង្គំទេហើយថ្ងៃនេះអាកាសធាតុអីក៏អាប់អួរសម្បើមម្ល៉េះបងផ្កាពិតជាចិត្តល្អណាស់ជួយដោះស្រាយរឿងរបស់ខ្ញុំសូមអរគុណលបងតែអាប្អូនឯងត្រូវប្រយ័ត្នបន្តិចសភាពការមិនស្រួលហើយណែបង្ក្រាបនេះចៃរត់ដៃក្នុងរឿងបងប្អូនរបស់យើងឯងជាអ្នកចក្រានបាយមួយឆ្នាំមកទូលព្រះអង្គតែម្ដងបើណាឲ្យស៊ីឯងនៅស្ងៀមណាំឲ្យស៊ីឯងឡូឡាយ៉ាងចឹងឯងចាត់ការយ៉ាងម៉េចគេធ្វើបាបយើងទៅហើយម៉េចគ្រាន់តែលហានកប៉ិកកប៉ុកមានអីគួរអស្ចារ្យទៅលួចស៊ីផ្លែសូដាទឹកសងព្រាមមកសងមកប្រម៉ែប្រទៀនគេតែងទួជារឿងធម្មតាថារៀងរាល់ឆ្នាំប្រម៉ែតែងតែសោយផ្លែស្ដាឥឡូវសោយផ្លែចេកម្ដងវិញយ៉ាងម៉េចឯងទឹមស៊ីហើយមួយឥឡូវចង់ស៊ីមួយទៀតឬមួយខ្លាចយើងមិនហ៊ានស៊ីឥឡូវដល់វេនអ្នកណាដល់វេនអ្នកណាលោកចៅមហាអាងមានទួនាទីជាចៅមហានិយាយតែប្រេះតែផ្ដាស់ឃើញទេសូមបីតែស៊ូពេឯងតាយហេតុអីក៏មិនឲ្យគេទាំងពីររស់នៅជាមួយគ្នាបានហេតុអីធ្វើឲ្យគេទាំងពីរអ្នកក្អួតធ្លាក់ឈាមតើគេមានអីមិនគួរគប្បីចំពោះលោកចាស់ហើយគួរទៅចូលនិវត្តន៍ដោយសារតែលោកមានកំហុសច្រើនណាស់បណ្ដោយឲ្យមនុស្សប្រុសទៅស្រឡាញ់មនុស្សប្រុសស្រីស្រឡាញ់ស្រីសត្វទៅស្រឡាញ់មនុស្សពិតមែនហើយអារឿនគឺវាអញ្ចឹងណែលោកគ្រាន់តែជាយមរាជកុំមកចេះដឹងឲ្យសោះកុំខ្វះការគួរសមពេកមើលយើងនិយាយត្រូវមានហេតុផលផងខ្ញុំចង់សួរលោកថានៅឯឋានកណាលមានស្រីម្នាក់កូនដល់ទៅ16នាក់សុទ្ធតែស្រីមិនបានឲ្យគ្នាមានកូនប្រុសមួយផងទីបំផុតនាងនោះឈឺចិត្តពេកក៏ធ្វើអត្តឃាតដល់គ្នាចុះដល់ឋាននរកលោកយមរាជសួរគ្នាថាស្លាប់នឹងដោយគ្មានន័យទេហេតុនេះត្រូវទម្លាក់គ្នាទៅក្នុងផ្ទះខ្លាញ់អូយបំពងគ្នាដូចជាបំពងស្ដាយដីអញ្ចឹងអូយអសូរណាប្រកាសនេះអាយុជីវិតមនុស្សនៅឋានកណ្ដាលគឺមានកំណត់រួចស្រេចទៅហើយគ្មានអីត្រូវមកតវ៉ាទៀតទេធ្វើនេះបានន័យថាបង្ករឿងយើងត្រូវតែធ្វើទៅតាមច្បាប់របស់យើងណែតាមច្បាប់ស្អីទៅអ្នកណាជាអ្នកកំណត់ច្បាប់នេះគេថាមេឃមានតែមួយជាន់ទេលោកចង់ត្រួតត្រាមេឃដល់ទៅ9ជាន់ឯនោះអាងតែសម្ដីខ្លួនជាអ្នកធំចេះតែថាទៅក្រាបទូលព្រះអិនអ្នកទាំងអស់គ្នាយល់ថាបង្ក្រាបនាគពេលនេះដូចជាហួសហេតុពេកហើយហេតុនេះសូមអនុញ្ញាតឲ្យទូលបង្គំវាយជាមួយគេដើម្បីបដៅគេដងទៅក្រាបទូលគួរឲ្យអស់សំណើចណាស់អាចវាយឈ្នះគេដែរត្រូវតែវាយវាយអាបង្ក្រាបនេះត្រូវតែវាយអាបង្ក្រាបនេះអាបង្ក្រាបនេះទោះបីនៅឋានលើនេះមានច្បាប់មិនត្រឹមត្រូវក៏ដោយប៉ុន្តែយើងឲ្យឯងទាំងពីរអ្នកទៅចាប់ជាតិនៅឋានកដាលម្នាក់ចាប់ជាតិជាជ្រូកម្នាក់ចាប់ជាតិជាឆ្កែហើយមិនអាចចាប់ជាតិមកវិញមានកាយមិនកដាទូលបង្គំជាបញ្ជារបស់យើងបើសិនជាទូលបង្គំឲ្យព្រះអង្គទៅកើតជាកាឡានសុកចិត្តទៅយកចាប់ភ្លាមទៅអូលឿនឡើងទេចាប់ឈប់សិន
គុំព្រះនាងគង់ស៊ីអ៊ីម ព្រះអង្គយើងទាំងអស់គ្នាអាចคล้ายខ្លួនទៅជាទេវតាយ៉ាងនេះយ៉ាងហោចណាស់ក៏ត្រូវតាំងសិលអស់ 18000 ឆ្នាំដែរកិច្ចការឋានកណ្ដាលអ្វីក៏ដោយចំពោះយើងគឺវាជារឿងកំពេចកំប៉ុកលោហានបង្ក្រាបនេះបង្ករឿងយ៉ាងនេះគឺវាជារឿងធម្មតាមួយតែប៉ុណ្ណោះមិនក៏ព្រះអង្គមិនឆ្លៀតឱកាសនេះឲ្យគេដោះស្រាយកិច្ចការក្នុងឋានកណ្ដាលដើម្បីឲ្យគេស្គាល់កាន់តែច្បាស់និងយល់កាន់តែច្រើនតែម្ដង ព្រះនាងគង់ស៊ីអ៊ីមមានបន្ទូលពីរសខ្លាំងណាស់តើពីរសមែនឥឡូវឥតនេះយកលេសសច្ចធម៌មកមើលស្រាលពួកយើងទាំងអស់គ្នាក្រាបទូលនេះជេរតែផ្ដាស់ក៏មាត់ព្រះនាងទ្រង់ជ្រាបហើយ បង្ក្រាបនេះអ្វីដែលឯងធ្វើតើមានបំណងយ៉ាងណាទៅ ទូលបង្គំគ្រាន់តែចង់ឲ្យទេវតាទាំងអស់ស្វែងយល់អំពីទស្សនវិជ្ជាពិតៗរបស់មនុស្សនៅឋានកណ្ដាលព្រោះថាមនុស្សនៅឋានកណ្ដាលនេះអាយុរបស់គ្នាវាមានកម្រិតហេតុនេះហើយចង់គ្នាធ្វើអ្វីកំពេចកំប៉ុកខុសបន្តិចបន្តួចវាមិនសំខាន់ទេយើងត្រូវដឹងថាមនុស្សគ្នាល្ងងយ៉ាងណាគ្នាស្លាប់ទៅយ៉ាងណាទៀតនោះហើយពួកគេនោះគឺណែស្អីហ៎ស្អីគឺណែ គឺមកពីគេមានមនោសញ្ចេតនាតើមែនទេលោហានបង្ក្រាបនេះ ជាការពិតណាស់ព្រះនាងម្ចាស់ ឥឡូវយើងនឹងឯងចូលទៅឋានក្រាស់ស្វែងពីការពិតមិនហ៊ានទេ ស្មានតែខ្លាចមានស្អីបញ្ជាក់ដែរយើងមានមនុស្ស3នាក់វាសនារបស់គេបានកំណត់រួចស្រេចហើយមួយត្រូវធ្វើជាអ្នកសំទាន9ជាតិមួយទៀតធ្វើជាស្រីលោកខ្លួន9ជាតិមួយទៀតធ្វើជាអ្នកកាយសាហាវ9ជាតិបើឯងអាចកែប្រែនៅវាសនាអ្នកទាំង3នោះបានទើបយើងទទួលដឹងថាឯងជាអ្នកចេះ ឥឡូវនេះឯងចុះក៏ចុះទៅចុះតែក្នុងនាមមនុស្សសាមញ្ញមិនបាច់ប្រើវិជាសិលក៏បានដែរ លោហានយកសេចក្តីស្មោះត្រង់របស់ឯងទៅបញ្យល់ពួកគេភ្លាមទៅ ទូលបង្គំមិនធ្វើឲ្យព្រះនាងអស់សង្ឃឹមទេព្រះនាងចាំទុកចុះ យើងឲ្យពេលឯង3ថ្ងៃទៅចុះ អរព្រះគុណតែ2ថ្ងៃកន្លះគ្រប់គ្រាន់ហើយឯងមិនស្ដាប់យើងក៏បានដែរប៉ុន្តែឯងត្រូវចាំថាបើឯងមិនធ្វើតាមបណ្ដាំរបស់យើងទេថ្ងៃក្រោយកុំសង្ឃឹមឡើងទៅឋានលើវិញបានសោះម្យ៉ាងវិញទៀតឯងចង់ចូលទៅឋានកណ្ដាលលុះត្រាណាតែមានសារអនុញ្ញាតបើមិនចឹងឯងមិនអាចប្រើវិជាសិលរបស់ឯងចូលទៅបានជាដាច់ខាតអាឡូគ្នាជូនដំណើរឯងណាអរគុណបងអូនសម្លាញ់អុយបងឯងមានការចង់ផ្ដាំផ្ញើខ្ញុំបងអូនឯងប្រកាសជាស្លាប់ឯងមិនចេះវិជាគុណហើយគេមិនអោយប្រើវិជាសិលទៀតត្រូវប្រយ័ត្នឲ្យមែនតើអរគុណណាមិនអីទេ អាឡុងឯងមិនស្លាប់ទេមុននឹងឯងឡើងមកឋានលើនេះឯងនៅសល់ខ្លួនប្រាណរបស់ឯងនៅឋានកណ្ដាលឲ្យតែឯងចូលទៅដល់ក្នុងខ្លួនវិញឯងនឹងមានជីវិតឡើងវិញហើយនៅពេលដែលឯងត្រូវការត្រឡប់មកវិញនោះខ្ញុំនឹងអាចជួយដល់ឯងជានិច្ច ជាការប្រសើរណាស់ព្រះនាង ក្នុងការធ្វើដំណើររបស់ឯងមានឧបសគ្គច្រើនណាស់នេះគឺជាផ្លិតវាសនាល្អសម្រាប់ឯងផ្លិតនេះក្នុងមួយថ្ងៃប្រើបានតែ3លើកទេប្រើមុនវានឹងមានថ្ងៃមួយតែទុកចិត្តចាស់នៅថ្ងៃទី2ថ្ងៃទាំងប៉ុន្មាននឹងបាក់អស់ភ្លាម ចំជាអស្ចារ្យណាស់ទុកជាពុទ្ធពិសេសទៅចុះ ផ្លិតនេះមិនអាចធ្វើឲ្យមនុស្សស្លាប់ឬរស់មិនអាចកែប្រែទឹកចិត្តមនុស្សបានតែវាជាវិជាឆ្ពិនភ្នែកមនុស្សនៅឋានកណ្ដាលតែងតែឆ្លុះវង្វេងដោយសារវាជានិច្ចគ្រាន់តែប៉ុណ្ណឹងវាអាចគ្រប់គ្រាន់សម្រាប់ឯងណាស់ទៅហើយ អរព្រគុណព្រះនាង អ្វីឯងត្រូវប្រយ័ត្នប្រយែងជានិច្ចកុំដាក់ផ្លូវខុសឲ្យសោះណា ទូលបង្គំដឹងហើយព្រះនាងគង់ស្អីប្រទានផ្លិតដល់ឯងចំជាការប្រសើរអស់ណាចុះទៅចុះអាឡងចង្រៃវាយកហើយឃើញផ្លិតគេមិនទាន់យកទេមិនក៏ធ្វើយ៉ាងចឹងព្រះអិនជាអ្នកកំណត់ពេលវេលារួចទៅហើយព្រះអិនកំណត់ពេលវេលាឲ្យឯងនឹងស្អីដែរណែឯងមកកន្លែងនឹងធ្វើអីដែរហ្នឹងហ៎ខ្ញុំមកយាមល្អយកផ្លិតឲ្យឡងពីអ្នកខ្ញុំទៅមិនបានទេព្រះអិនមិនបានអនុញ្ញាតយើងទៅច្បាច់អវិជ្ជាសិលពីក្នុងខ្លួនត្រូវតែទៅព្រះអិនមិនមែនតែដឹងទេយើងទៅតែមកផ្លែត្រឡប់មកវិញទៅវារួចគ្នាទៅហើយមកយើងទៅមិនបានទេកាលដែលអាឡុងស្ងោឆ្កែរបស់ភ្នែក3ស៊ីឯងស៊ីដែររួចកាលដែលយកផ្លែសដាមកឯងស៊ីអស់2ហើយពេលដែលទេពធីតាមួយទឹកឯងនេះចោលមកសៀតមែនឯងហ៊ានលួចមើលទេពធីតាមួយទឹកខាងឆ្វេងខាងស្ដាំទាំងសងខាងគឺលោហៀនទាំង18អង្គមហាលោហៀនបង្ក្រាបនាគមហាលោហៀនបង្ក្រាបឡាបើចង់បានកូនត្រូវថ្វាយបង្គំព្រះនាងគង់ស៊ីអ៊ីម ព្រះនាងគង់ស៊ីអ៊ីមមេត្តាថែរក្សាខ្ញុំម្ចាស់កូននេះបានសុខផងសូមព្រះនាងគង់ស៊ីអ៊ីមសំដីនៅមហិទ្ធិរិទ្ធបើមិនអញ្ចឹងទេណែអាចឆ្នាំនេះខ្ញុំម្ចាស់អាយុ40ឆ្នាំហើយយើងលីម៉ៅឈិនទទួលតំណែងនេះជាយូរណាស់មកហើយមិនដែលធ្វើខុសអីទេមិនបាច់ខំទេ បងគិតតែនិយាយ
มีព្យាយាមអីទេថាហេតុអីបានជាទេវតាមិនប្របកុលកូនប្រុសមកឲ្យខ្ញុំម្ចាស់មួយអញ្ចឹងបដិជគុណប្រដេជគុណឡោហានទាំង18អង្គនៅឆ្វេងស្ដាំបញ្ចង់បានកូនបានហើយខ្ញុំកណាស្ដាប់បានហើយលាសិនហើយយើងគាត់ស្វែងគុំព្រះផងអូសុំជើញសុំជើញឡោហានមកក្រាបនេះបដិជគុណពួកយើងចង់ណែដឹងហើយអ្នកស្រចង់បានអូនមានបញ្ហាទេខ្ញុំមានផ្ទៃពោះ18ខែទៅហើយនៅមិនទាន់កើតទៀតអូនកុំបារម្ភលោកម្ចាស់អ្នកស្រើណាហើយបែរពីណាមកចាស់ពីខាងនោះមកចាំជាផ្លែកមែនលោកម្ចាស់ហេតុអីបានជាអញ្ចឹងបើសិនជាក្នុងផ្ទះមានចំហាយទេវតាក្នុងផ្ទះច្បាស់ជាមានមើមលីងជឺតាមការពិនិត្យប្រហែលជាអ្នកប្រុសដែលមិនទាន់ប្រកាសណាចាប់ប៉ុន្តែក្នុងផ្ទះរបស់យើងមានផ្សិតបាក់ហ្នឹងបងនិយាយជាមួយគេទៅគេចិត្តតែហើយលោកម្ចាស់សូមអបអរសាទរលោកម្ចាស់កូនប្រុសកូនស្រីចាស់កូនប្រុសសូមអបអរសាទរលោកម្ចាស់អបអរសាទរលោកម្ចាស់អូយចាស់អូណែអូយជុំមកដល់កន្លែងណាហើយហ្នឹងមិនក៏មិនឃើញគេអញ្ចឹងមកដល់ផ្លូវធំឲ្យទៅរកកន្លែងអាឡុងចាប់ជាតិមិនក៏មកផ្លូវធំនេះទៅវិញកូនយើងទៅទៅណាបាត់ហើយបងក៏មិនដឹងដែរលោកម្ចាស់សូមខ្ចីប្រគល់បាត់ជើងតែមកលោកម្ចាស់អើយខ្ញុំទៅទទួលទានបាយហាងស្រាប់ចេញមកវិញវាឈឺពោះអញ្ចឹងទៅសុំខ្ចីប្រគល់តិចមកសុំខ្ចីតិចមកលោកម្ចាស់ខ្ញុំសុំខ្ចីប្រគល់បាត់ជើងអើយគួរឲ្យយើងមានពីសុំជើងអូខ្ញុំទៅមុនខ្ញុំទៅមុនអីយោយអាឡុងអូអាឡុងលបងឯងចាំខ្ញុំយូរហើយទូខ្ញុំអីមកតែចលេនវាចុកខុសផ្លូវបានជាយឺតឯងបន្តិចណាយកផ្លូវរបស់ឯងទៅយើងឯងទៅទិញចង្រិតពីរហេតុអីបានជាយូរខ្លាំងម្ល៉េះនេះគឺជាចង្រិតពិសេសមើលឲ្យមកយើងព្រាមមកមីបោះហើយគេស្ដាប់យើងអត់ឮគេមនុស្សធម្មតាទោះត្រាណាដែលយើងចាប់ជាតិដូចគេដែរចាប់ជាតិយ៉ាងម៉េចបើគេពេញកំឡោះទៅហើយឋានទេដែរយើងមួយថ្ងៃស្មើនឹងគេមួយឆ្នាំណាមិនពិតមែនណាប៉ុន្តែពេលដែលកើតឡើងឯងនឹងខ្លាយទៅជាមនុស្សលប់សតិឯងដឹងទេហើយបើយើងលប់សតិដែរទៅជួបគេធ្វើអីណែឲ្យកិច្ចការនេះបានសម្រេចចាំយើងលួចយកសិលពីឋានលើយកមកប្រើប្រាស់វិញទៅក៏រួចគ្នាទៅហើយអូយមិនក៏និយាយតិចមែនដឹងតែឋាននេះគេស្ដាប់សំឡេងយើងបានដែរអីយោណាមិនក៏យូរមែនយ៉ាមានគេឈឺពោះហើយឯកាន់ផ្លែតណែសុំមកលេបខ្ញុំមកដល់ហើយខ្ញុំមកចាប់ជាតិហើយខ្ញុំមកចាប់ជាតិហើយដល់វេនឯងចូលចាចាំទៅកុំបញ្ញាពេកខ្ញុំចូលទៅសិនអូយមិនក៏អញ្ចឹងឈឺពោះកាលកូននេះឆាប់រៀបចំកន្លែងឲ្យភ្លាមភ្លេចផ្លាត់ទៀតវីវធំកើតហើយកើតហើយយ៉ាពីបយមានគេកើតកូននេះរំភ្លាមទៅឆាប់ឡើងទៅអូនស្មីងអូយកូនប្រុសឲ្យកូនស្រីមកផ្លាត់មួយនេះខ្ញុំកើតកូនហើយបានកូនប្រុសមួយហក់ណែយកទៅកើតដែរអនណាអើយកាត់ថ្ងៃនេះល្អណាស់ប្រដាប់ភួយទៅណាហើយកសែងពោះគោនេះគឺសម្រាប់ក្មេងនេះត្រូវប្រើកសែងពោះគោនេះណាចាំគេធ្វើឯងធំចាំគេផ្លុំម្ដងទៀតគេรู้សាយហើយអីទេបិសាចមិនមែនបិសាចទេអូមិនមែនទេគេចេះវិជាសិលគេចេះស្ពិនទេបិសាចមែនលោកម្ចាស់យើងទៅប្តឹងអ្នករាជការប្តឹងនេះអាចនឹងរាជការស្រាប់លោកម្ចាស់ទុកក្មេងយើងចេះយើងទៅបងមើលទៅគួរឲ្យស្រឡាញ់គួរអាណិតខ្លាំងណាស់បើពួកគេត្រឡប់មកវិញណាគេនឹងយកក្មេងនេះទៅវិញហើយណែអូយឯងមកពីណាមកមិនគេចេះវិជាសិលខ្លាំងមកឡើយឥឡូវជួយបង្រៀនយើងផងបានទេម៉មស្អីសួរចេះវិជាសិលទេម៉មអូចង់ម៉មទៅខាងនោះបានគេមានម៉មម៉
មានម៉ាំនេះសត្វម្ដងនេះវីវ៉ធំប្រកាសជាវីវ៉មែនតែបើមែនម៉ាំអត់មានម៉ាំអត់មានម៉ាំអីអើយអាចឆ្លៃចូលឲ្យមកពីណាអីជួយបងធំលោកម្ចាស់ប្រាក់របស់យើងជាពួកគេមិនគ្រប់ទេយើងត្រូវរកការងារបន្ថែមទៀតទៅយកគេទៅដាក់កន្លែងកុមារកំព្រាទៅយើងមិនអាចធ្វើអញ្ចឹងកើតទេគេនេះប្រកាសជាស៊ីច្រើនមនុស្សស៊ីច្រើនរបៀបនេះច្បាស់ជាទីពឹងខ្លួនបានខ្ញុំបានបង្រៀនគេច្រើនគេប្រកាសជាជាណាឲ្យហៅយើងតៅធំបងធំឈឺណាទៅវិញហៅម្ដងទៀតមកហៅម្ដងទៀតមកហៅម្ដងមេងមិនដឹងអីទេលោកពូគេហៅត្រូវហើយតាលោកពូណាហើយវាជានិស័យរបស់យើងត្រូវខំប្រឹងឲ្យអស់លទ្ធភាពនៅកំដរគេចុះខ្ញុំទៅធ្វើការហើយណាពុកធ្វើការឲ្យកូនលោហានបង្ក្រាបខ្លាអាឡុងយើងគ្មានពេលទេអាឡុងឯងស្ដាប់យើងឲ្យច្បាស់យើងដឹងហើយថាឯងគឺជាទេវតាគ្រាន់តែឯងមិនដឹងខ្លួនតែប៉ុណ្ណោះព្រោះច្រកមេឃាមិនទាន់បើកឯងកុំភ្លេចឲ្យសោះថាពេលដែលរន្ទះបាយម្ដងឯងហុចក្បាលចេញទៅឯងប្រកាសជាដឹងខ្លួនឡើងវិញមិនខានហុចចរណាលោឡើយគាត់តែបាត់ជើងពុជស្ទើតែមិនទាន់ហើយឯងស៊ីអីណាស៊ីអីម៉ែឯងស្រែកឲ្យខ្លាំងម្ល៉េះឯងរៀកនោមណាក់ខោនេះឯងមើលនេះផ្លាត់អស់សង្ឃឹមជួយគេហើយផ្អត់ទៅទេអស់សង្ឃឹមជួយគេហើយផ្អត់ផ្លូវទេហៅផ្លាត់ហៅផ្លាត់ឲ្យយកទៅផ្លាត់នឹងដែរមិនផ្លាត់នឹងដែរលោកគ្រូពេទ្យមើលតើគេអាចនៅមានសង្ឃឹមជួយបានទេគ្មានសង្ឃឹមទេខ្ញុំដឹងទេប៉ុន្តែខ្ញុំក្រាន់សួរឲ្យដឹងទៅប៉ុណ្ណឹងតើលោកគ្រូពេទ្យលោកសិទ្ធិវាងមកហើយមិនមានហេតុអីទេឆាប់ទៅភ្លាមទៅយ៉ាងទៅបើផ្លូវមកឆាប់ឡើងម្ដងមកឆាប់ឡើងគាត់អ្នករយថាម៉េចការពិតគឺនាងឯងទេកដាលហាត់ថ្ងៃហៀធ្វើអញ្ចឹងផងនាងឯងតាមជាថោកសេះស្ដាប់មែនយើងធ្វើអីខុសមិនខ្មាត់ច្រើនមិនឆាប់ថយចាញ់ភ្លាមបាទហើយសម្រាប់តិចសិនទៅអស់កម្លាំងខ្លាំងហើយចាំពួកឯងចង់ធ្វើអីហ្នឹងហ៎យើងមានការប្រញាប់ខ្លាំងណាស់ណាដឹងទេជាសំណាងល្អដែរមិនមែនជាប្រពន្ធរបស់ខ្ញុំពិតមែនហើយយ៉ាងម៉េចអ្នកត្រូវការចង់មើលខ្ញុំម៉ែបើចង់អឹងអ្នកណាក៏ខ្ញុំជាអ្នកគប់មិនក៏មិនមើលខ្ញុំពាក់ខ្លួនឯងវាស្រមដែរឲ្យយើងស្លៀកពាក់ឲ្យត្រឹមត្រូវហ៎ស្លៀកពាក់យ៉ាងម៉េចស្លៀកពាក់របៀបនឹងច្បាស់ជាងផ្ទះបាញ់ជាមិនទេអូយហើយនេះឯខាមកផុតពីមាត់ផងខ្យល់ជាងផ្ទះបាញ់យ៉ាងไรយកមិនក៏មិនមើលច្បាស់មិនខ្ញុំទេគឺតបបាញ់ហ៎ជួយរឿងអីយ៉ាងໄວគេចំណាយមែនហើយយ៉ាងមិនដែរអានមកក្រាបនេះមកជួយប្រជារាស្ត្រឋានកណាលផងអបសតិម៉មអីអាហារមកក្រាបខ្លាម៉មហេតុអីបានជាឯងមកជួយយើងតលវេទនាខ្លួនម៉មអូអានឹងគេណាយ៉ាងម៉េចយ៉ាងម៉េចអូយហេតុអីបានជាស្រីស្លាញ់គ្នាយ៉ាងខ្ញុំគ្នាត្រូវតែធ្វើរបៀបនេះកំពួនជាតិពួកអាណិតណាគេជាមន់ព្រៃមន់ក៏ត្រូវតែស្រឡាញ់ដែរមិនហើយមែនគេនិយាយត្រូវណាតែគេទៅមិនហើយពិតមែនហើយអរគុណបន្តិចទៀតខ្ញុំត្រឡប់មកវិញណាបងឈ្មោះអីដែរទៅឈ្មោះគ្រាន់តែជាសញ្ញាសម្រាប់ហៅមនុស្សហៅអីក៏ហៅទៅ
អូលបងខ្ញុំនៅរងចាំនៅទីនេះយូរណាស់មកហើយមកចុះឯងចិត្តណាគឺជាម្ចាស់ដីនៅទីនេះលបងប្រកាសជាមិនដឹងទេព្រោះលបងរករូបកាយមិនទាន់ឃើញតែមិនអីទេឲ្យទៅរករូបកាយនោះឃើញលបងនឹងបានស្រេចទៅហើយប៉ុន្តែរូបកាយរបស់លបងគេត្រូវការច្រើនគ្នាខ្ញុំពិបាកការពារណាស់ណាលបងពិតជាម្ចាស់ដីនៅទីនេះមែនណារូបកាយលបងនៅទីនោះរូបកាយរបស់ខ្ញុំហួយមិននិយាយជាមួយខ្ញុំក៏ឲ្យដែរសួរគេនោះទៅណែគឺវាច្រឡំក្បាលណាមិនអាចអញ្ចឹងទេហើយនេះជាស្អីក្បាលត្រីហើយគេស៊ីអីហ្នឹងលោកគ្រូខ្ញុំសុំនិយាយជាមួយលោកគ្រូពីពេលមកខ្ញុំមិនដែលស្គាល់មិនក៏មិនដែលស្គាល់កាលទី9ជាតិមុនខ្ញុំគឺជាសង្ឃនៅក្នុងវត្តនេះហើយដល់ជាតិទី8គឺជាចៅអធិការនៅក្នុងវត្តនេះណាអញ្ជើញមកខាងនេះគឺជារូបដែលខ្ញុំបានសាងសង់ឡើងបើសិនជារូបនេះមិនទាន់សកត់ទេគឺខ្ញុំធ្វើជាទេវតាឲ្យឋានលើឯនោះហើយសពថ្ងៃនេះគឺជាឡហានមកក្រាបខ្ញុំមកនេះព្រោះមានកិច្ចការរបស់ខ្ញុំក៏ប៉ុន្តែលោកគ្រូមិនបាច់ចង់ដឹងពីរឿងកិច្ចការទេណាខ្ញុំហៅលោកគ្រូបីម៉ាត់ទេព្រោះតែខ្ញុំយល់ថាលោកគ្រូថែរក្សាទីនេះយូរហើយឥឡូវឆាប់ជំរាបឲ្យខ្ញុំឈួតក៏ល្អដែរបើឈួតបែបត្រឹមត្រូវណាឆាប់ទៅយកខោអាវមកភ្លាមល្អណាស់អូឯងចំជាប្រកែស៊ីមែននៅខាងក្រៅមានមន់មួយធំជាងនឹងទៅទៀតនេះគឺជាវត្ថុទឹករបស់យើងស៊ីមិនបានទេណាបើចង់ស៊ីចុងខាងនេះរួចហើយថ្នក់លោកគ្រូណាដាក់ឈ្មោះខ្ញុំថាម៉េចជាមនុស្សឈួតដាក់ឈ្មោះដល់សងឈួតទៅល្អហើយជួយផងអីលោជួយផងស្មុំជាតិអើយជួយផងអូយ៉ាវប៉ៅធានមកអើយពួកយើងឆាប់រត់ឡើងយ៉ាវប៉ៅធានមកអើយរត់លឿនរត់ពួកយើងរត់យ៉ាវប៉ៅធានលោកម្ចាស់ដីមនុស្សកំណាយ9ជាតិឲ្យលើមកជុំគ្នាអស់ហើយតាជួយផងឯងម្ដងដល់អើក៏ហើយណាមិនចង់ជួបមុខឯងទេអើយបើមិនចង់ជួបមិនចេះតែមើលធ្វើមិនឃើញណាអើយកុំបីខ្ញុំអាចចង្រៃវាយកកុំបីខ្ញុំជួយផងកុំបីខ្ញុំយ៉ាចង្រៃយកអញដឹកវិហារនេះចោលតែគ្មានពេកទេសង់ចង្រៃនេះហ៊ានប្រលត់ភ្លើងអញផងយើងធ្វើនេះគ្រាន់តែចង់ឲ្យឯងដឹងថាត្រូវទីបាយតើវាឈឺយ៉ាងណាឥឡូវទម្លាក់កបិតចុះរួចហើយកសាងខ្លួនទៅយើងមិនប្រកាន់ឯងទេយើងស្រឡាញ់ឯងណាមិនព្រមទេទៅបាត់ជើងឲ្យពិចារណាមើលទៅយើងទៅអំរឯងជានិច្ចណាឯងឈប់ធ្វើជាអ្នកសុំទានទៀតទៅមកទៅផ្ទះមិនទេមិនទៅទេឯងខ្លាចខ្ញុំមិនទៅទេទៅបងប្រុសម៉ាំកូនប្រុសអូងាប់ហើយរួយមិនខ្លាចខ្លួនទៅចិញ្ចោនប្រុសខ្ញុំបានដូរសក់ទៅហើយសក់នេះស្អាតទេអើយប្រាប់ហ៊ីនេះមិនឃើញចឹងទៅវិញជាក៏មានដោះជាងហ្វាងទៀតលោកអ៊ំលីស៊ឺយើងនឹងសម្រាប់គ្រួសារឯងយ៉ាងមូលយ៉ាវប៉ៅធានមកហើយគេថាសម្រាប់យើងសុំបីតកដោងមួយក៏គេមិនទៅតែក្នុងតែខ្ញុំមានកលាតមួយបោះធំហើយសំណាង
ល្អដែរដែលយើងតែងថ្វាយអង្គមព្រះជានិច្ចណា ចង្រៃវិយោគេតែងដឹងប្រវត្តិរបស់យើងច្បាស់លាស់ណាគេសរសេរមានកំណត់ទាំងថ្ងៃខែធ្វើការបានល្អត្រឹមត្រូវមែននេះបានពេញជាល្អល្អណាស់ នៅក្នុងប្រទេសយើងនេះមានគ្រោះថ្នាក់យ៉ាងនេះទៅហើយមាននិយាយអញ្ចឹង លោកម្ចាស់យ៉ាងមិនហើយលោកម្ចាស់ ឪពុកឯងស្លាប់បាត់ទៅហើយណាលោកចា គាត់ផុតកម្មពីរបស់គាត់ហើយសំណាងគាត់ល្អណាស់ចាំខ្ញុំទាយមើលជាតិក្រោយអូគាត់បានធ្វើជាស្ដេចដដែលហ្នឹងណាល្អប្រសើរមែន ជឿយានណាកូនឯងឈួតមែនតែនហើយ មែនហើយរហស្សនាមសងឈ្មោះអញ្ចឹង ហើយព្រះអើយគ្រួសារយើងធ្វើអីខុសពីជាតិមុនមកបានជាអញ្ចឹង មែនហើយម៉ែគ្មានខុសអីទេគួរតែស្លាប់ទៅជាមួយគ្នាហើយ អេអ្នកស្រី អ្នកស្រី អេ អ្នកទាំងអស់គ្នានៅឲ្យស្ងៀមកុំឆោឡោព្រោះគាត់ទាំងពីរអ្នកនឹងគ្មានខុសអីទេគាត់ស្លាប់ទៅដូចជាមេអំបៅអញ្ចឹងជាតិក្រោយគាត់នឹងស្រឡាញ់គ្នាឲ្យជីវិតនេះចង្អាប្រោចំណែកពួកយើងគិតយ៉ាងម៉េចទៅពួកឯងទាំងអស់គ្នានៅគិតអីទៀតឆាប់ទៅរត់ទិញមាន់មកដើម្បីជប់លៀងឯងខាងត្រូវទៅរត់ទិញក្តាមមកឈូពីមកបញ្ចុះគាត់ឲ្យលឿនឡើងទៅអីឯងទៅណាមិនបានទេឯងចង់ដេកទៅចុះខ្ញុំណែ ផ្លាត់ឲ្យមែនអីខ្ញុំយើងកំពុងឃ្លាកូនរបស់ឯងច្រើនទៀតនេះលំមធ្វើពលិកម្មឲ្យយើងមួយទៅយើងរាប់ដល់3ឯងនៅស្ងៀមយើងសុំចាប់មួយណា1 2 3ណាអីចាស់ធ្វើអីអូយចាឯងទៅធ្វើអីណាឯងធ្វើអីយ៉ាមិនបាច់មកសួរយើងទេយើងបានសួរម៉ែឪរបស់គេរួចទៅហើយសួរម៉ែឪគេសួរឯងម៉ែនេះអីទៀតនេះចេញនិយាយអូយឯងចង់និយាយទៀតអូយខ្ញុំដឹងហើយឯងចង់និយាយអីទៀតហើយអាសត្វទៀតនេះប្រហែលជាទៅសហាយជាមួយនឹងសត្វតិចឯងបើចេះនិយាយយ៉ាងចឹងនោះនេះជារឿងផ្ទៃក្នុងរបស់គេឯងមិនត្រូវដឹងទេយើងប្រាប់ឯងទៅចុះឯងគឺជាមនុស្សត្រូវចេះគោរពខ្លួនឯងបើសិនជាចង់ស៊ីសាយពួកវាក៏ត្រូវមានការអនុញ្ញាតពីពួកវាណាពួកវាមិនយល់ព្រមទេឯងល្ងងណាយើងសួរឯងមើលបើយើងចង់ស៊ីសាយឯងព្រមទេបើព្រមដើរតាមយើង លោកពិតជាអស្ចារ្យមែនអស្ចារ្យណាគ្រូមិនម៉ាត់មកលោកគ្រូឲ្យខ្ញុំធ្វើក៏ខ្ញុំធ្វើតាមទាំងអស់ឥឡូវវាហួសពេលបានហើយឯងតដេកអញ្ចឹងលោកគ្រូចាត់ខ្ញុំជាសត្វជ្រូកបានជាប្រើខ្ញុំតដេកតែចុងឪពុកឯងតាមរត់កំនិយាយបដាឪពុកខ្ញុំស្លាប់បាត់ទៅហើយមិនក៏ឯងមើលលោកឪពុក សុខសប្បាយជាទេលោកឪពុកតែយំឯងទុកយើងជាឪពុករបស់ឯងទេបាទបើចឹងឯងរក្សាកិត្តិយសឪពុកឈប់សុំទានទៀតទៅមកពុកខ្ញុំយល់ថាគួរតែដូរផ្ទៃបានធំជាងនេះទៀតដើម្បីសុំទានក្រៃយោក្រោយពីពុកខ្ញុំស្ដីឲ្យខ្ញុំហើយគាត់ក៏ស្លាប់បាត់ទៅឥឡូវយើងចូលទៅរយញ៉ាំអីសិនចឹងគ្មានលុយកាក់ច្បាច់គេដេញចេញពីហាងអើយបានលុយកាក់ពីណាមកច្រើនម្លេះមិនបាច់សួរច្រើន ឥឡូវគេលែងហ៊ានដេញយើងចេញពីហាងទៀតហើយទៅលោកម្ចាស់សុំជើងលោកម្ចាស់សុំជើងម្នាក់នេះថយក្រោយវិញអូបានសុំជើងអញ្ជើញអង្គុយខ្ញុំទៅរកឆុងទឹកតែមកជូនពិសាណាតែចុងឯងចង់ស៊ីអីហៅភ្លាមតើខ្ញុំចង់ស៊ីគូតមាន់ណាយើងជាអ្នកមានលុយត្រូវស៊ីស៊ុបពៅអីសិនទៅណាមែនណាបើមែនហើយមិនក៏មិនហៅភ្លាមទៅខ្ញុំមិនហ៊ានទេលោកគ្មានជំនឿខ្លួនឯងចឹងថ្ងៃក្រោយរកស៊ីធំដុំយ៉ាងមិនកើតទៅអីហ៎ ទុកឲ្យខ្ញុំគិត2ថ្ងៃសិនចុះចង្រៃយោឆ្លើយភ្លាមឥឡូវឲ្យស៊ុបពៅមួយចានមកចង្រៃយោនិយាយលឺទេណាខ្លាចអីឲ្យស៊ុបត្រីមួយចានមកមិនមែនស៊ុបត្រីទេគឺស៊ុបពៅអូយមិនក៏បខំខ្ញុំខ្លាំងម្ល៉េះណែឯងត្រូវមានជំនឿខ្លួនឯងមានអ្នកណាគេបខំឯងទេយើងនិយាយឲ្យស្ដាប់មិនបានទេអីខ្ញុំចង់ស៊ីគូតមាន់ថាឲ្យហៅស៊ុបពៅជាមួយលៀងមាត់ស្ដាប់មិនបានទេអូចង្រៃយោអេស៊ុបពៅហៅលឺស៊ុបពៅ ខ្ញុំមកខ្ចីនៅខ្ញុំទៅហើយណាជប់ចង្រៃវិយោស្ដាប់មិនបានងាញ់ណាចង្រៃវិយោជប់សិនយើងទៅរួចទេណែកុំសម្លាប់គេចាំមកកើតទេណាទេណាអីមនុស្សសម័យនេះមិនចេះខ្លាចខ្មោចសោះណែតែចុងមិនឥឡូវឯងយល់ហើយនៅឯពិតជាទេវតាមែនប្រែណាឯងមិនបាច់ឆ្ងល់ទេបើសិនជាមានការអីជួយបាន ឯងប្រាប់យើងមកយើងចង់ឡើងថាពិតជាអញ្ចឹងមែនឯងចង់ធ្វើ
ធ្វើអ្នកសុំទានទៀតហើយអូអាស្គាល់កំណត់របស់ឯងច្បាស់ចង់ធ្វើជាអ្នកសុំមានអាចង្រៃទៅយោអីនេះត្រូវក្រោកពីព្រលឹមទៅសូត្រឲ្យឥឡូវនាំគ្នាទៅសម្រាប់សិនទៅចុះណាលោកគ្រូហើយចុះអ្នកសុំទាននៅខាងក្រៅគិតយ៉ាងម៉េចទៅលោកគ្រូព្រះជាម្ចាស់គង់មានធម៌មេត្តាយើងឲ្យគេសម្រាប់មកយូរសិនទៅចុះអូយអត់ទៀតហើយឆាប់យកអីវ៉ាន់ទៅលៀមទៅវាស៊ីអស់ហើយបាទអូត្រីបងប្រុសមិនត្រីទេបងប្រុសបងប្រុសម៉មបងប្រុសម៉មណែសុំបីតែសាច់ខ្វៃស្គាល់សាច់ខ្វៃតែអញមិនសាច់ខ្វៃអញមិនសាច់ជុំសិនឡោហានមកក្រាបខ្លាจะធ្វើអីនេះភ័យនឹងលេចនោមទៅហើយអាចលេនហុយមិនបានជាធ្លាក់ខ្លួនយ៉ាងនេះហ៎គ្នាស្លៀកពាក់យ៉ាងចង់ឲ្យឯងដឹងតែគ្នានឹងមានដំណឹងមកប្រាប់ឯងណាមានដំណឹងឯងលួចចុះពីឋានលើមកឋានកណ្ដាលបណ្ដាលឲ្យឋានកណ្ដាលមានជំងឺអេដជំងឺអាសន្នរោគជំងឺគ្រប់យ៉ាងមានមនុស្សប្រមាណអ្នកស្លាប់មនុស្សប្រមាណអ្នកត្រូវរបួសដល់ពេលឯងឡើងលើវិញច្បាស់ជាទេវតាទាំងអស់ដាក់ទោសឯងត្រូវធ្លាក់បនស័ក3ជាន់ហើយឯងត្រូវស្លាប់ជាន់ហើយឯងត្រូវស្លាប់តែទៀតផងឡងរឿងនេះគ្មានតាក់ទងឯងយើងដឹងគ្មានតាក់ទងឯងនឹងឯងហើយក៏ប៉ុន្តែពួកនៅឋានលើសិតជាមនុស្សល្ងងមិនមែនចេះត្រេះរិះដូចជាយើងនឹងទេឯងដឹងទេគេបណ្ដាចិត្តឲ្យយើងស្លាប់ប្រតិវិមកធម្មហេតុអីបានជាអញ្ចឹងឯងនិយាយមើលណាគេចេញជាឋានលើចង្រៃលោកឋានលើណាមួយឯងឆាំនិយាយប្រាប់គ្នាមកមើលឋានលើណាមួយផ្នែកទេសចរគឺផ្នែកខាងទស្សនៈចេះមិនមែនទេទេសចរខុបជាមួយហេរញ្ញវត្ថុអ្នកបើកប្រាក់ខែឲ្យយើងពិតមែនណាហេរញ្ញវត្ថុហើយឃោសនាការគឺជាបងប្អូនបដូរស្លាប់បដូររស់ជាមួយនឹងគ្នាគេខុបខិតគ្នាអាចទាំងអស់គ្នាឡងគ្នាឡើងថាលើមុនឯងមិនចាំគ្នាជួយឯងពួកអ្នកទាំងអស់គ្នានោះគេសិតខ្សែរយៈគ្នាទាំងអស់នោះមានអ្នកណាមួយថាមិនត្រូវគ្នានេះមានតែយើងនេះដែលគេធ្វើស្លាប់យើងទាំងអស់គ្នាម្ល៉េះហើយយើងធ្វើមិនក៏ធ្វើដែរយកតែរួចខ្លួនទាំងអស់គ្នាហ្នឹងទៅទៅជប់សក់ស្លាប់អស់ជារយហើយពិតជាមានបិសាចហើយអត់តាមកាប់ជំងឺសន្នរោគកើតឡើងពីឯងនឹងហើយតើវីបអើយលោកម្ចាស់កាន់តបៅពេញទាំងមុខតបៅអើយវីបអើយទៅផងជួយផងតបៅពេញមុខជួយផងកុំទៅខ្លាចកើតតបៅពីបេដុំទៀតក៏មិនស្លាប់ដែរលោកម្ចាស់មកដល់ហើយយើងសូមប្រាប់អ្នកទាំងអស់គ្នាឲ្យបានដឹងថាជំងឺអាសន្នរោគនេះកើតឡើងមកពីទេវតាមួយចំនួនមានការអាក់អន់ចិត្តជាមួយនឹងយើងហេតុនេះត្រូវរៃប្រាក់ឲ្យបានចំនួន 1000 តម្លឹងដើម្បីយើងធ្វើវិធីសន្តោសគ្រោះដល់អ្នកទាំងអស់គ្នាយើងជួយអ្នកទាំងគ្នាឯងដឹងបើយើងប្រើសិលដោះគ្រោះដល់អ្នកទាំងគ្នាយើងចង្រៃយកឯងដេញបានលោកម្ចាស់ស្អីអញធ្វើយ៉ាងនេះព្រោះអញចង់ជួយដល់អ្នកទាំងអស់គ្នាសុខចិត្តថយអាយុ10ឆ្នាំអញមិនស្ដាយផងអញចង់យ៉ាងម៉េចឯងសួរអញមាត់ច្រើនម៉េចលោកម្ចាស់មើលមុខលោកម្ចាស់មើលមកអញទៅឯងបានមុខលោកម្ចាស់មុខអញស្អីគ្រាន់តែ1000តម្លឹងឯងស្ដាយអូឯងនេះនៅមាត់ច្រើនទៀតយ៉ាប់ហីអូត្រូវប្រើបានដល់3ដងឥឡូវលើក3ដងពីបធំមកឯងនៅស្ដាយលុយលោកម្ចាស់មុខលោកម្ចាស់មិនស្រួលមុខឯងមិនស្រួលឆាប់រោមនឹងថ្វាយគុំព្រះព្រាមរោមនឹងថ្វាយគុំព្រះទៅរយណាអ៊ីសែងមានច្រើនណាអូនផ្នែកផ្សេងច្រើនឆាប់ទៅកន្លែងនោះព្រាមលឿនណាលឿនមានមនុស្សឲ្យច្រើនណាស់លោកចាស់ស្រីអើយមនុស្សមកច្រើនណាស់សាក់ស្រីនោះមកច្រើនណាស់លុយច្រើនហ្នឹងថ្ងៃហ្នឹងតាណាចូលតែបកគលស្រីមកឲ្យមួយព្រាមលោកម្ចាស់បើសិនជាគេមិនបកគលឲ្យយ៉ាងម៉េចអញលះបង់អាយុជីវិតរបស់អញអត់10ឆ្នាំដើម្បីជួយអ្នកគ្នាព្រមជួយអញវិញចឹងលោកម្ចាស់និយាយខ្លួនឯងណាទៅចូលហេហើយពួកឯងទាំងអស់គ្នាមានរឿងអីលោកម្ចាស់អើយពួកយើងទាំងអស់គ្នាស្លាប់អស់ច្រើនណាស់ស្លាប់មានអីតាក់ទងនឹងពួកយើងត្រូវការស្រីម្នាក់យកទៅថ្វាយបង្គំព្រះណាលោកម្ចាស់ឲ្យម៉ែឯងទៅថ្វាយបង្គំទៅមែនហើយមិនក៏មិនឲ្យប្រពន្ធរបស់ឯងទៅថ្វាយបង្គំព្រះទៅធ្វើយ៉ាងមិនកើតធ្វើអញ្ចឹងមិនកើតទេបាទអ្នកទាំងអស់គ្នាមិនបាច់ឡើយទេយើងនៅទីនេះគឺចង់ធ្វើក្បែរពិតមែនណាយើងចង់អ្នកស្លាប់អ្នកចង់ឲ្យយើងរស់អ្នកទាំងអស់ត្រូវទៅបើថាស្ម័គ្រមិនកើតទេសុំតែមួយបានមិនបាច់ទាំងអស់គ្នាទេបើចឹងចេះឥឡូវចេះស្ដាប់យើងយើងវិលជើងមកជុំបើវិលចំណាគឺនៅនោះឯងអ្នកទៅស្ដាប់បានទេ
ឥឡូវគិតយ៉ាងម៉េចធ្វើម៉េចធ្វើទៅយកមួយណាមួយទៅអញទៅដេកហើយតែមិនជំហៀងអញបងហើយអូយនាងអាណាឆាប់យកទៅងូតទឹកស្អាតខ្លួនលៀនជួយនាងផងទៅអីតោះតែឃើញគេស្អាតមកជួយបើសិនជាគេដុតឯងឲ្យយើងជួយឯងដែរណែផ្លិតរបស់ឯងដល់ព្រឹកស្អែកទៅបណ្ដោយការបានតាមមែនដែរចាំដល់ព្រឹកស្អែកទៅប្រកាសជានាងសម្បត្តិទៅហើយណែចាំគ្នាពយល់ឯងចង់យល់ទេមានរឿងអីត្រូវចង់យល់នោះត្រូវទៅសម្បញ្ជារបស់យើងដល់ពេលហើយណែរបស់បើសិនជាសម្រាប់ស្រីនេះហើយម៉ាស់ជាជំងឺអាសន្នរោគនឹងបាត់វិញមិនហើយទេវតាបានពយល់សពយើងព្រះម៉ែបានពន្យល់សពយើងហៅត្រាណាទៅដុតម្ដាយរបស់ឯងទៅបានជាហើយប្រនាងមានមន្ទូលទីថាជា3ដងមុខខ្មៅរបស់ឯងនឹងជាបើមិនធ្វើយើងទេជាលោមើលទៅវាប្រកាសជាមុខរបស់ឯងជាមិនកាន់ទេហើយជាទៅខ້ອຍចេញជាទៀតស្មាក់វាអាយ៉ាអូម៉ែឯងអេចាំជាសាសិតអស់ចាអូជារហើយទៅណាឃើញណាអ្នកទាំងអស់គ្នាគេចរចាជាមួយប្រម៉ែរួចហើយងឺអាសន្នរោគអត់មែនទៀតទេហេតុនេះឆាប់អស់លែងគេភ្លាមទៅមិនត្រូវចាក់គេតទៀតមិនត្រូវដុតគេតទៀតទេហើយបើសិនជាដោះលែងហើយជំងឺអាសន្នរោគគេយ៉ាងមែនហើយគេយ៉ាងមិនទៅអត់ទៅខ្ញុំអត់ទេហើយគិតមិនអាចទៅហើយចេះស្ដាប់ខ្ញុំសិនបើសិនជាថ្ងៃក្រោយមានជំងឺអាសន្នរោគទៀតគឺចាប់គេដុតទាំងអស់គ្នាប្រាប់ថាឲ្យដោះលែងគេឯងមិនលឺទេដោះលែងយ៉ាងម៉េចបើភ្លើងខ្លាំងយ៉ាងនេះយកទឹកពលត់ភ្លើងភ្លាមឯណាបណ្ដងឆ្ងាយយ៉ាងនេះនោះឥឡូវគិតយ៉ាងម៉េចវិវឲ្យគិតយ៉ាងម៉េចទៅឆាប់ពលត់ភ្លើងភ្លាមទៅទឹកស្អីក៏បានដែរទឹកស្អីចឹងមានទឹកមាត់សិតទឹកមាត់ចឹងឯងមិនខ្ពើមទឹកមាត់ទេខ្ពើមអីធ្លាប់ស៊ីនឹងទឹកមាត់ទៀតផងនាងទុកចិត្តចុះគេមិនហ៊ានមកដុតនាងទៀតទេពួកអាប្រុសអាក្រក់អស់នោះវាធ្វើបាបខ្ញុំទាំងលើក្រែហេតុអីបានជាវាចង់ដុតខ្ញុំទៀតការពិតគេទាំងអស់នោះមករោនាងប្រៀបបានដូចជាមកអង្គុយលើបង្គន់អញ្ចឹងពេលអង្គុយវាស្រួលណាស់តែរួចទៅគេអត់មានស្រឡាញ់បង្គន់បន្តិចណាទេខ្ញុំមិនទាន់យល់ទេនិយាយនេះបានន័យថានាងឈប់ធ្វើបង្គន់ឲ្យគេអង្គុយទៀតទៅអូខ្ញុំយល់ហើយហើយនាងក៏ធ្វើអីខ្ញុំសងគុណលោកណាចរិតមន់វានៅតែមន់អត់ដែរខ្ញុំអត់យកប្រាក់ទេអីចង់យកប្រាក់ពីខ្ញុំត្រូវខ្ញុំយកប្រាក់ពីនាងវិញផងក៏ប៉ុន្តែក្រៅពីដេកយកលុយនាងមានចេះស្អីទៀតទេបិច្រាស់ទៅវិញទេមិនអីទេអាយ៉ាឥឡូវចេះទៅចុះនាងឈប់ប្រកបមុខរបរនឹងទៅរកស៊ីលក់តៅហ៊ូជាដើមលក់នៅមាត់ទ្វារឬក៏លក់នៅលើក្រែលោកគ្រូឲ្យខ្ញុំសុំតៅហ៊ូមកដុំមកលោកគ្រូអាយអូយមិនមែនតៅហ៊ូនេះឈ្ងុយណាស់តើលោកគ្រូឈ្ងុយណាស់ណែសាច់នេះស៊ីបានតែយើងនេះលោកគ្រូឲ្យខ្ញុំមកដុំផងលោកគ្រូសាច់ឆ្កែនេះគ្មានរសជាតិខ្ញុំភ្លក់មើលមកដុំមើលកាលតែវានៅរស់វាសម្លាប់មនុស្សអស់ទៅ2នាក់ហេតុនេះយើងជាអ្នកធ្វើបុណ្យឲ្យវាយើងត្រូវស៊ីឯងបានធ្វើបុណ្យទេតែលោកគ្រូឲ្យខ្ញុំតែមកដុំមក
លោកគ្រូខ្ញុំជឿថាលោកគ្រូមិនទាន់លេបផុតទេខ្ជាក់មកវិញមកខ្ញុំសុំវលោកគ្រូខ្ញុំសុំវខ្ជាក់មកខ្ញុំមកលោកគ្រូខ្ញុំសុំវលោកគ្រូជាអ្នកធ្វើបន់មិនក៏មិនធ្វើបន់នឹងខ្ញុំផងខ្ញុំសុំលោកគ្រូមកកូនដុំនឹងខ្ញុំយកណាលោកគ្រូខ្ជាក់មកខ្ញុំវិញមកលោកគ្រូខ្ជាក់មកខ្ញុំវិញថាអញមិនឲ្យឯងទេលោកគ្រូមើលណោះលើកក្រោយអញ្ជើញមកទៀតណាមកយកខាតំណប់មកផងណាទៅឆាប់ដល់ពេលខ្ញុំលោកទេនាងមិនត្រឹមតែមិនស្ដាប់ខ្ញុំទេវាលើសដើមទៀតផងមិនចេះស្រឡាញ់ខ្លួនសោះល្មងហើយខ្ញុំធ្វើតាមដំណាំរបស់លោកតាអូធ្វើតាមដំណាំរបស់ខ្ញុំដើរលក់ខ្លួនតាមចាំថ្នល់អញ្ចឹងជាដំណាំរបស់ខ្ញុំហ្នឹងហ៎ប្រទេសប្រដាស់មិនមែនលក់ខ្លួនទេខ្ញុំលក់តៅហ៊ូតាលក់តៅហ៊ូមែនណាដល់ពេលឡែកលក់តៅហ៊ូអីក៏មិនលក់ចូលអូកំខាំងអីអរគុណហើយដែលលោកជួយរំលឹកខ្ញុំឥឡូវនេះវាលក់ដាច់ជាងមុនទៅទៀតណាអរគុណហើយដែលលោកជួយរំលឹកខ្ញុំឥឡូវនេះវាលក់ដាច់ជាងមុនទៅទៀតណាកែប្រែហើយតើប្រសើរមែនតាជុងមកតាមយើងមកលោកគ្រូកុំហៅឈ្មោះខ្ញុំចំពោះមុខនាងសៀវអ៊ីឲ្យសោះណាលោកគ្រូណាអាណិតខ្ញុំទៅឯងឈ្មោះអីឈ្មោះអាស្មោមអាយលោកគ្រូកុំបាយខ្ញុំយ៉ាងម៉េចលោកគ្រូកុំបាយខ្ញុំបើចង់បាយខ្ញុំកុំបាយនៅកន្លែងហ្នឹងទៅផ្ទះសិនចាំបាយខ្ញុំកុំបាយកន្លែងហ្នឹងខ្ញុំខ្មាស់គេណាអូឯងចេះខ្មាស់នាងសៀវអ៊ីហ៎ល្អហើយអញ្ចឹងអញទៅវាយឯងនៅផ្ទះម្ដងណាអូយស្រួលណាអាយ៉ាសบายចិត្តអស់ចារណាថាខ្ញុំគ្មានសង្ឃឹមគេព្រមកែប្រែឲ្យខ្ញុំត្រូវតែមានសង្ឃឹមខ្ញុំឈ្នះហើយនាងខូចណាហ៊ានលោកមើលខ្ញុំមួយទឹកហ៎បងឯងខូចណាស់មិនអាចនិយាយអញ្ចឹងបានទេធ្វើយ៉ាងនេះល្អណាស់ស្រីកំមុំទៅតែមានរូបរាងស្អាតនិងសម្លៀកបំពាក់ត្រឹមត្រូវអញ្ចឹងហើយក្តិចឈឺតាការប៉ັດខ្ញុំមិនមែនយល់សពទេខ្ញុំអាចស្លៀកពាក់ខោអាវបែបហ្នឹងបានទេមែនហើយនឹងគេហៅថាដង្កូវអីទៅនាងមើលទៅស្អាតណាស់សៀវអ៊ីដង្កូវអាចคล้ายទៅជាមេអំបៅមាន់ក៏អាចคล้ายទៅជាសត្វហង្សបានដែរណាបើអញ្ចឹងខ្ញុំចង់ធ្វើជាហង្សតែម្ដងសត្វហង្សមិនខុសទេលោកគ្រូអ្វីដែលលោកគ្រូបាននិយាយគឺពិតដូចជាសំមានពុទ្ធិកាមែនឥឡូវលោកគ្រូមានអីផ្ដាំផ្ញើមកចុះបានស្រីទេមិនកើតទេអញអាចច្រានឯងបានហើយអីបានឯងច្រានអញកុំរវល់នឹងខ្ញុំណែឯងមួយទឹកឲ្យដូចជាមិនតាន់មួយចឹងឆាប់ចូលទៅក្នុងភ្លាមចូលធ្វើអីណែនាងសៀវអ៊ីកំពុងរងចាំសង្សាររបស់នាងគឺជាណាទៅគេនោះឈ្មោះថាស៊ូតាសៀងគឺខ្ញុំឯងនឹងខ្លាយទៅជាបរិសុទ្ធរូបស្អាតសង្ហាតាជុឯងកុំភ្លេចឲ្យសោះឯងត្រូវចេញមកវិញបុណ្យយាមទី1បើមិនចឹងទេមាសសុទ្ធរបស់ឯងនឹងខ្លាយទៅជាអាចឆ្កែដំបៅរបស់ឯងនឹងចេញមកវិញពេញខ្លួនពេលនោះគេប្រកាសជាផ្អើលនឹងឯងជាមិនខានណែលោក
មានស្គាល់ស្រីណាម្នាក់ទេ គឺសៀវអ៊ី នាងមករដូវហើយអីយ៉ាទៅស្អាតខ្លួនមិនអីទេមកតាមខ្ញុំនៅក្នុងបន្ទប់ឯណោះអីយ៉ាអូនៅខាងក្នុងមកតាមខ្ញុំមកនាំទៅជួបណាសៀវអ៊ីហៅខ្ញុំថាហងមាសទៅអ្នកប្រុសហ៎ចាំឲ្យគេរៀបចំម្ហូបអាហារហាអ្នកប្រុសត្រូវការវិសាអីយកគូតមន់មកឲ្យខ្ញុំចូលចិត្តគូតមន់អូហូពូកែមែនលោកប្រកបមុខរបរអីសុំទៀនការពិតគឺលោកទេហ៎នាងមិនប្រកាន់ខ្ញុំទេមិនអីទេហើយម្នាក់ដែលមានរូបរាងដូចលោកនោះគេទៅឯណាហើយបានជាមិនឃើញគេឲ្យខ្ញុំមកជួបនាងគេឲ្យមកមានការអីទៅឲ្យមកជួបនាងដើម្បីណាទិញតៅហ៊ូលោកឯងនឹងខូចណាមកចំពេលល្អណាឆ្លៀតពេលចាត់ការឯងភ្លាមវត្តតែលីងចូលក្នុងខ្លួនរបស់យើងក្នុងរយៈពេលយ៉ាងខ្លីយើងប្រកាសជាប្រយុទ្ធជាមួយនឹងឯងបាននៅឲ្យស្ងៀមចាត់ការហើយយ៉ាងមានរឿងអីហ្នឹងមានរឿងអីឆ្លាប់ហ្នឹងឡើយណាគ្រូតាតាម៉មិនឯងខ្លាចយើងហ่าតាតាម៉យើងគ្រាន់តែឃើញឯងយើងដឹងថាឯងគឺជាមនុស្សសាងអំពើបាបមិនដែលស្គាល់អំពើល្អម្ដងណាទេពេលនេះយើងត្រូវប្រដៅឯងចង្រៃយោជើងត្រូវតែបដៅឯងម្ដងនេះអាងរំពាត់ពីនឹងឯងចូលណាយ៉ាស្រីយយហត់ណាស់ចង់ដាច់ខ្យល់ឲ្យខ្ញុំអាចចង្រៃយោចង់រត់ទៅណាអាចចង្រៃមិនបដៅឯងបានទេយើងមិនទាន់ចាញ់ឯងទេការពិតលោកជាទេវតាមិនគនាងដឹងបើមិនចឹងហេតុអីបានជាលោកខ្លាំងតែពិតខ្ញុំចូលចិត្តនាងណាហើយលោកឯងប្រកែមែនធម្មតាទេខ្ញុំធ្លាប់ហើយស្អែកកុំភ្លេចប្រាប់គេថាតៅហ៊ូរបស់ខ្ញុំនេះលោកកាន់តែដាច់លោកកាន់តែបានច្រើនណាមែនណាតែលោកចូលចិត្តញ៉ាំតៅហ៊ូផ្អែមឬក៏ប្រៃថែមស្លឹកគ្រៃទេថែមស្ពៃជ្រក់មហោបោះឡហានចូលចិត្តសាច់ឆ្កែខតៅហ៊ូតែម្ដងទៅអាយ៉ាខ្ញុំរកស្រីណាពេលនេះយើងត្រូវទៅប្រើវិជាបង្ក្រាបក្បាលរឹងក្បាលដែរចិត្តចុះចាញ់ជាងហើយឬនៅយើងមិនមែនឲ្យឯងទៅស្លាប់ទេគឺឯងទៅធ្វើជាសង្ឃព្រមត្រឡប់ទៅជាមួយយើងវិញភ្លាមឯងចង់ជាក្បាលរឹងមែនបានហើយឯងមិនទៅធ្វើជាសង្ឃក៏ហេតុចុះតែឈប់សម្លាប់មនុស្សទៀតចង្រៃវិជោឯងជាមនុស្សឬមួយជាសត្វយ៉ាងម៉េចដែរឆ្ងាញ់ណាស់មិននឹកស្មានតែខ្ញុំកិនសណ្ដែកពេញមួយយប់ហើយនៅសប្បាយចិត្តយ៉ាងនេះសោះ
ยุคนี้ตุกแต่ยังคลายไอ้นี่จบแต่ว่าไอ้มันเราซิวอีตียังประกอบชื่อมันปัดตู้ไอ้จะดังหัดបើសិនជាយើងមិនចេះវិជាសិលប្រែកាឡាទេយើងប្រកាសស្លាប់ដោយសារស្នាដៃរបស់ឯងយើងទ្រាំលែងបានទៀតហើយយើងសម្លាប់ឯងព្រះជាម្ចាស់តែមានធម៌មេត្តាបោះធំហើយតាជើងដល់ពេលហើយឆាប់ឡើងមានណាលក់សំរាល់ថ្ងៃគេតែងតែលក់អង្សមអញ្ចឹងណាមីបอยដល់ពេលហើយចុះមកលឿនមកដល់ពេលហើយសាបសិលរបស់ឯងហើយមីបอยខ្ញុំខ្លាចខ្លួនទៅស្មុំដោយដើមវិញហើយឯងខ្លាចជាអ្នកសំទានស្លាប់ហ៎មែនហើយលាសិនហើយនេះយើងនៅតែជាមិត្តនឹងគ្នាដដែលណាចុះលឿនមកចុះមកមានឃើញអាស្មុំម្នាក់មកតាមផ្លូវនឹងដែរទេអើឃើញវាកំពុងតែបាត់ជើងឆាប់តាមភ្លាមពួកយើងទៅឆាប់អញដូចជាធ្លាប់ឃើញឯងអ្នកក្លាហានទាំងពីរច្រឡំមនុស្សហើយគឺឯងទៀតហើយយើងប្រាប់ហើយថាពេលយើងឃើញមុខឯងម្ដងយើងក្តៅក្រហាយណាស់មិនទៅឲ្យយើងជួបមុខឯងមិនថាអត់លុយមានតែលុយមានយកលុយថោកទៀតណាជួយសោបសាចាំបីគាត់ទៅចាំបីគាត់ឯងចេះហើយណាសុំបីតាមមនុស្សខ្លួនពេញខ្លួនគ្នាឯងចូលដែរមិនខ្ញុំទេលោកឯងច្រឡំមិនមែនច្រឡំគឺឯងណាដូចជាមិនមែនគេមិនវាហ្នឹងហើយខ្ញុំអត់មានពុកមាត់ទេឯងទឹមកោឲ្យវាមិនមែនកោតនេះឯងកាន់ជើងគេមិនកាន់ជើងគេនិយាយថាពិតអាចឆ្ងាយយកអាចឆ្ងាយយកធ្វើឲ្យគេមានរបួសរត់តែខ្ញុំកាន់ឯងណាគឺឯងណាឯងកាន់ជើងគេឯងណាកាន់ជើងគេអាចឆ្ងាយយកឯងបោកធំនោះឯងកុំមកជិះឲ្យសោះថយចេញយ៉ាវអីជួយផងអាចឆ្ងាយយកឲ្យស្លាប់ទេតាធំឆ្ងាយយកចូលមកមិនក៏មិនគោះទ្វាសំតោលោកគ្រូអីមកពេលវេលាមិនឯងឆាប់ចេញឯងខ្លាចខ្លួនទៅស្មុំសំទៀនវិញហើយណាបានខ្ញុំដឹងហើយប៉ុន្តែជាតាធានឯងបាត់ទៀតអាចឆ្ងាយឯងស្លាប់ទៅឯងអាស្មុំសំទៀនកុំហៅយើងស្មុំសំទៀនយើងឈ្មោះអ៊ូតាសៀងតាថងតាថងឯងស្លាប់មិនបានទេតាថងឯងកុំស្លាប់ចោលយើងតាថងឯងអស់សិលហើយថ្ងៃស្អែកឯងគង់តែដឹងទេបើចាយបែរមុខតាណាវិញមើលចំទៅកណោះអញបែរចំទៅមុខខំហើយភ្នែកឲ្យមើលអញឲ្យធំមកតែចេញថ្ងៃនេះអញធ្វើឲ្យឯងទេបាញ់មិញឯងក្រាន់បើមែនមើលព្រមពេជ្រភ្នែកសោះនេះឆាកកំ ប្លែងវាល្អមើលដែរណាឲ្យអាយ៉ាងម៉េចឯងមិនទាន់ងាប់ទេអីលោកម្ចាស់ដីនៅណាចាប់ចេញព្រាមមកលោកម្ចាស់ដីចេញមកព្រាមយើងមកដល់ហើយហេតុអីក៏ស្រែកលោឡាខ្លាំងម្ល៉េះមានរឿងអីមិនក៏មិនได้ជួយអត្តជុងផងទៅជួយមិនកើតទេព្រោះទេវតាជាអ្នកកំណត់អាយុរបស់គេយើងជួយអ្នកជុងមិនត្រូវស្លាប់រហ័សចឹងទេត្រូវទៅរកវិធីជួយគេទោះជាយ៉ាងណាក៏ដោយត្រូវទៅជួយគេតែគេត្រូវឆ្លងកាត់ឋាននរកមនុស្សដូចជាយមរាជមិនងាយនិយាយគ្នាទេប៉ុន្តែស្អីមុនទៅដល់ឋាននរកត្រូវឆ្លងកាត់មេខ្មោចមុខខ្មៅគេជាអ្នកក្តាប់ព្រលឹងបើព្រលឹងនៅលើដៃរបស់គេមិនងាយចាប់ជាតិបានទេត្រូវតែទៅនិយាយជាមួយគេទៅគេជាមនុស្សស្រួលនិយាយទេ
បើនិយាយបានយើងអាចជួយគេបានព្រាមទៅខ្ញុំទៅមិនបានទេព្រោះខ្ញុំគ្មានសិលមានតែឯងទេដែលមានសិលហោះហើរបានទៅចោះទៅនិយាយជាមួយគេព្រាមទៅអត់ទៅឥឡូវនឹងទៅខ្ញុំទៅយករាងកាយរបស់ខ្ញុំសិនអេទៅយកបានទេគ្រោះថ្នាក់ណាស់ណាខ្ញុំទៅណែឯប្រុសធ្វើអីឆាប់លែងយើងព្រាមទៅលោកគ្រូហាមមិនឲ្យយករបស់នេះចេញពីក្នុងវត្តទេណាបើយើងគ្រាន់តែយកចេញទៅនោះវាយ៉ាងម៉េចមិនដឹងបើមិនដឹងទេក៏ហេតុចោះយើងត្រូវយកចេញទៅហើយមិនបានទេយើងគ្រាន់តែខ្ចីរប្រើមិនបានបើចេញយកឲ្យប្រាក់មិនបានបើចេញយកឲ្យការប្រាក់មិនបានថាម៉េចមានកាយត្រូវតែដោះលែងគេនេះភ្លាមឯងគឺជាប្រាស់យូឡាយមិនមែនទេប្រាស់អាខ្មោចខ្មៅឯងគ្មានការគួរសមសោះយើងគឺជាមិត្តភក្តិរបស់ព្រះយូឡាយឯងធ្វើរបៀបនេះឯងគង់តែដឹងតែថ្ងៃក្រោយជាមិនខានទេឯងចាំតែមើលទៅកុំសម្រាមឆាប់ទៅហៅស៊ីកៅមកជួមយើងឆាប់សិនតាមការពិតខ្ញុំអត់មានស្គាល់ស៊ីកៅណាទេចំណែកលោកមានទំនាស់ជាមួយគេមែនទេឥឡូវចេះតែចុះឲ្យវានៅមកខ្ញុំសិនទៅបានទេបានទំនាស់ជាមួយគេមែនទេឥឡូវចេះតែចុះឲ្យវានៅមកខ្ញុំសិនទៅបានទេបានប្រយោជន៍អីទៅប្រយោជន៍អត់មានប្រយោជន៍អីទេក៏ប៉ុន្តែខ្ញុំជួយកាត់កញ្ចក់ជើងជូនលោកទៅចុះតែយ៉ាងម៉េចដែរថយចេញទៅយកខ្លួនមាសរបស់ឯងមកដូរយកខ្លួនមាសខ្ញុំមកដូរបានប្រយោជន៍អីទៅមិនបានទេគ្រាន់តែយកមកមើលក៏បានដែរយកមកមើលចង្រៃយកដូរក៏ដូរយើងសុខចិត្តណាតែចុងយើងមកជួយឯងហើយទៅយករូបរបស់ឯងមកសិនបាញ់មិញថាយល់ព្រមដូរជាមួយរូបមាសរបស់យើងឥឡូវមិនគេយកព្រលឹងគេថយណែអាចង្រៃមកពីណាមកខ្លួនដូចជាខ្មោចចឹងវិវហើយមកដល់ឋានកដាលវិញដែរបើមិនចូលចិត្តឋានកដាលត្រឡប់ឋានរក់ដល់តែឈប់សិនត្រឡប់ទៅវិញយ៉ាងមិនកើតខ្លួនមាសរបស់ខ្ញុំត្រូវគេយកបាត់ហើយអូយខ្លួនមាសក៏ត្រូវបាត់បង់ដែរតាចងយើងធ្វើតាមបញ្ជារបស់លោកគ្រូលុះត្រាណាតែលោកគ្រូបានសម្រេចកិច្ចការណែមានការអីនិយាយគ្នាសិនខ្ញុំសុំវឈប់សិន
ណែធ្វើយ៉ាងនេះមិនកើតទេដូចជាជ្រុលពេកហើយយ៉ាងហោចណាស់ក៏ខ្ញុំជាម្ចាស់ដីនៅទីនេះដែរជាងបាននិយាយរួចហើយថាកុំធ្វើយ៉ាងហ្នឹងណែឯងស្ដាប់យើងបានហើយនៅមានរឿងអីទេវតាទាំងអស់នៅខាងក្នុងគេនិយាយគ្នាថាពួកយើងបានតែតាក់ទងជាមួយបិសាចគេមិនអាចនៅជាមួយពួកយើងបានទៀតទេឥឡូវគេត្រឡប់ទៅវិញអស់ហើយគេយកទាំងរូបចម្លាក់ទាំងអស់ទៅថែមទៀតផងខ្ញុំទៅជាមួយគេដែរហើយលាសិនហើយកុំប្រកាន់នឹងខ្ញុំអីមានរឿងអីចេះវិបហើយជីទៀនឯណាខ្លួនមាសរបស់ឯងខ្លួនមាសរបស់ឯងបាត់ទៅហើយឯងប្រកាសជាស្លាប់ជាមិនខានទេវិបហើយម្ចាស់ដីក៏ទៅណាបាត់ដែរម្ដងនេះវិបធំហើយអូយវិបមែនតែហើយស្អីក៏បាត់អស់ហើយលោកគ្រូទៅយើងលោកគ្រូទៅឯណាវិញយើងបាននិយាយប្រាប់ឯងហើយថាខ្លួនមាសរបស់ឯងមិនអាចយកចេញពីប្រវហ៊ាននេះបានទេឥឡូវបាត់ទៅហើយអ្នកណាក៏គេស្អប់យើងដែរយើងមិនអាចនៅទីនេះបានទេលោកគ្រូទៅលឿនទៅលោកគ្រូទៅឲ្យឆាប់ឡើងលោកគ្រូទៅលោកគ្រូសំបីតែព្រះក៏ខឹងនឹងយើងដែរទាំងអស់គ្នាក្រោកឡើងពេលនេះខ្ញុំតល់ច្រកឯងតាជួយយើងលើគេនិយាយថាលោកយានប៉ៅធានពេញចិត្តនឹងនាងដែរមែនទេហ៎មិនមិននិយាយឲ្យយើងអញ្ចឹងបើគ្មានអីគួរឲ្យអស់ចាទេនិយាយឲ្យឲ្យទៅណែឈប់សិនខ្ញុំមិនត្រូវការយកលុយទេអ្នកទាំងពីរត្រូវការខ្ញុំទេថៃក៏មិនត្រូវការខ្ញុំក៏ត្រូវការដែរទៅជាមួយខ្ញុំមុនទៅជាមួយខ្ញុំមុនអត់បានទេទៅជាមួយយើងវិញនាងនិយាយទៅមើលធ្វើយ៉ាងម៉េចបាននាងសប្បាយចិត្តរៀបការជាមួយបងកុំនិយាយលេងរៀបការជាមួយបងរៀបការជាមួយខ្ញុំឲ្យឈប់ធ្វើមេមន់ហ៎ម៉ែណៃប៉ិតមែនណាយល់ព្រមខ្ញុំឡោះហ៊ានមកក្រាបខ្លារហាសនាមសង់ឈួតឬជីទៀនយល់ព្រមទទួលនាងប៉ាវសែវអ៊ីធ្វើជាប្រពន្ធរបស់ខ្ញុំទោះបីជាតិនេះឬជាតិក្រោយខ្ញុំមិនភ្លេចពាក្យសន្យាជាដាច់ខាតខ្ញុំជាមនុស្សនៅក្រៅមនុស្សប្រុសរាប់ពាន់នាក់បងសុខចិត្តទទួលខ្ញុំជាប្រពន្ធមែនទេមិនអីទេខ្ញុំយល់ព្រមចាបងស្រឡាញ់ខ្ញុំមែនណាបងស្រឡាញ់នាងស្រឡាញ់ដល់ណាទៅស្រឡាញ់ដូចស្រឡាញ់តាជុងអញ្ចឹងដូចស្រឡាញ់តាជុងហ៎មែនទេបងពិតជាស្រឡាញ់ខ្ញុំដូចតាជុងមែនទេខ្ញុំខ្លាចតែបងទៅស្រឡាញ់ស្រីផ្សេងក្រៅពីខ្ញុំដូចគ្នាអស់ចាបងមិនសប្បាយចិត្តទេសប្បាយចិត្តអូយសប្បាយចិត្តណាស់ណាថ្វាយគុំទេវតាភ្លាមទៅដេកទៅមកនោះថ្វាយគុំរួចហើយយើងនាំគ្នាទៅណាខ្លាចក្រែងតែមិនតាន់ទេរឿងអីមិនតាន់ព្រោះថាបើប្រសិនជាទេវតាមកស្រឡាញ់មនុស្សលោកទេវតាទាំងអស់គ្នានឹងដាក់ទោសនឹងដាក់ទំនាយយើងខ្លាយទៅជាគល់ឈើខ្លាយក្រែងវាមិនតាន់ទៅជាគល់ឈើខ្ញុំមិនឲ្យបងឯងនិយាយអញ្ចឹងទេមើលជើងរបស់បងនេះមែនហើយចង្រៃណាស់ហេតុអីបានជាបងឯងកុហកខ្ញុំកុំអាលនិយាយអញ្ចឹងតែឯងថ្វាយបង្គំទេវតាសិនទៅលឿនឡើងខ្ញុំមិនរៀបការជាមួយគល់ឈើទេបងឯងស្មានតែខ្ញុំជាមនុស្សឆ្កួតមិនអីទេមិនអីទេរៀបការជាមួយគ្នាហើយទៅរួចស្រេចហើយតែនេះមកស្បាត់រួចហើយណាបងឯងជាអ្នកស្បាត់អញ្ចឹងនេះមិនរៀបការក៏ហេតុទៅចុះតែត្រូវឈប់ធ្វើជាពេស្យាចាស្ដាប់បានទេកុំមករវល់នឹងខ្ញុំណានាងចង់លេងសើចជាមួយខ្ញុំមែនហើយខ្ញុំចង់លេងសើចជាមួយនឹងបងទេវតាមានអីគួរឲ្យអស្ចារ្យទៅបងមិនស្រឡាញ់ខ្ញុំទេបងឯងស្មានតែខ្ញុំមិនដឹងទេការពិតខ្ញុំដឹងច្បាស់ណាស់ម្ដងនេះខ្ញុំអស់សង្ឃឹមហើយខ្ញុំគ្មានសល់អីទៀតទេខ្ញុំអស់លីងហើយបើសិនជាបងមិនត្រូវការខ្ញុំទេនោះខ្ញុំក៏គ្មានសេចក្តីស្នេហាដែរកុំ
ខ្ញុំមិនត្រូវការសេចក្តីស្នេហាទៀតទេខ្ញុំមិនត្រូវការអ្វីទាំងអស់សម្រាប់នាងផងវានឹងគ្រប់ចំនួនស្រី49នាក់លោកគ្រូឥឡូវនេះយើងយកខ្លួនជីកង់ទម្លាក់ទៅខាងក្នុងទោះបីជារោគរបស់នោះឃើញក៏របស់នោះខ្ទេចខ្ទីអស់ហើយដែរឯងមកដល់ហើយទោះជាយ៉ាងណាក៏ដោយឯងនេះប្រៀបបានដូចជាសត្វស្លាប់អញ្ចឹងពួកយើងមកលោកកាច់9ជាតិឯងស្មានតែយើងសម្លាប់ឯងមិនបានទេហ៊ានវាយយើងផងឯងសម្លាប់យើងបានទេអូសម្លាប់មិនបានណាស្លាប់ទៅស្លាប់ទៅស្លាប់ទៅយើងបានចរចាជាមួយថ្នាក់លើរួចហើយបើឯងព្រមចោះចាញ់វិលត្រឡប់ទៅវិញគ្រាន់តែទម្លាក់គុណស័ក្តិឯង3ដំណាក់តែប៉ុណ្ណោះទេឆាប់វិលត្រឡប់ទៅវិញតែយើងសម្លាប់វាចោលសិនឯងត្រូវតែស្ដាប់តាមការពិតយើងចង់សម្លាប់ឯងយូរណាស់មកហើយព្រោះតែឯងទើបបានយើងមានរឿងបែបនេះខ្មោចខ្មៅឡសានលោកគ្រូរបស់យើងបានដូរបេះដូង1000ឆ្នាំឲ្យយើងឯងធ្វើយ៉ាងណាក៏យើងមិនស្លាប់ដែរមិនស្លាប់ជាដាច់ខាតនឹងជាបេះដូង1000ឆ្នាំរបស់ឯងលោកគ្រូក៏ខ្ញុំលោកគ្រូលោកគ្រូគេធ្វើរបៀបនេះគ្រាន់តែបញ្ឆោតឯងធ្វើការឲ្យគេតែប៉ុណ្ណោះទេលោកគ្រូក៏ខ្ញុំលោកគ្រូក៏ខ្ញុំឯងនេះចំជាល្ងងមែនអាមនុស្សល្ងងបើគេមិនកុហកឯងគេទៅកុហកណាទៅវិញទេឥឡូវឆាប់និយាយបើមិននិយាយយើងសម្លាប់ឯងជប់សិនខ្ញុំព្រមនិយាយកាលនោះព្រះយូឡាយមិនចង់ឲ្យឡសានមកខ្មៅចុះមកឋានកណ្ដាលគ្រាន់តែរឿងប៉ុណ្ណឹងបានយកស្បែកឡសានយកទៅលាក់នៅក្រោមព្រះនាងគង់ស៊ីអ៊ីមក្រោយមកឡសានមានគំនុំយ៉ាងខ្លាំងក៏ដេញទេវតាទាំងអស់ឡសានបានធ្វើឲ្យគេទាំងអស់គ្នាបាត់ជំនឿលើឯងយុគនេះគឺជាយុគព្រះច័ន្ទបាំងឆាត់គេនឹងយកអំណាចរបស់គេត្រឡប់មកវិញបានជាមិនខានឯងទាំងអស់គ្នាប្រុងតែស្លាប់ទៅយើងគ្មានយោបល់អីទៀតទេយើងប្រាប់ឯងអស់ហើយច្បាស់ជាមនុស្សស្លាប់ច្រើនណាស់អាយ៉ាអាឡងយើងគ្មានពេលទេឆាប់ឡើងទៅលើវិញភ្លាមបើមិនចឹងទេឯងច្បាស់ជាត្រូវនឹងឋានកណ្ដាលឲ្យមកជួយដុំស្មោមកខ្ញុំវិញសិនមកខ្ញុំមិនទាន់ចង់ស្លាប់ទេឯងមិនទាន់ចង់ស្លាប់ឯងមាននឹកឃើញទេតែចុងហើយនឹងមនុស្សដទៃដែលត្រូវឯងសម្លាប់នោះគេចង់ស្លាប់ដែរបានជាឯងសម្លាប់គេឥឡូវនេះឯងចង់បានដុំថ្មបេះដូងនេះទៅវិញដើម្បីបំរើឡសានមកខ្មៅឬតទៅទៀតគឺឯងដើរសម្លាប់មនុស្សទៀតមែនទេឯងសម្លាប់មនុស្សមិនទាន់អស់ចិត្តទេហេតុអីបានជាឯងចង់សម្លាប់មនុស្សខ្លាំងម្ល៉េះសូមកុំឲ្យខ្ញុំកើតជាមនុស្សតែលើយើងចាត់ការរួចហើយឆាប់រត់ទៅវិញតែឆាប់រត់តែខ្ញុំទៅបានទេអុយឯងឈួតទេឯងនៅមិនបានទេណាខ្ញុំមិនទាន់ចាត់ការជាមួយនឹងអាឡសានស្បែកខ្មៅវាជាឃាតករសំខាន់ណាអាឡូ
ជានៅទីនេះមែនឥឡូវនេះយើងត្រូវតាំងសិលតម្លើងកម្លាំងធាតុឯងត្រូវទៅជួយយើងចាញ់ឬឈ្នះយើងសង្ឃឹមលើឯងស្ដាប់បានទេស្ដាប់បានហើយឡោះយើងបានជួបគ្នាហើយចាប់រត់ឲ្យលឿនលោកគ្រូហេតុអីបានយើងស្រុំមុនមកទីនេះទូអីយើងទុកឯងនៅទីនេះប្រកាសជាមានគ្រោះថ្នាក់បើដឹងថាខ្ញុំមានគ្រោះថ្នាក់មិនគេលោកគ្រូមកទីនេះយើងស្រឡាញ់ឯងណាស់ណាមកឲ្យចាប់រត់លោកគ្រូមកសៅមាសខ្លួនរបស់ខ្ញុំនៅសល់តែប៉ុណ្្នឹងទេលោកគ្រូចាំយកបែកលើខ្លួនរបស់វាប្រកាសជាស្លាប់ហើយលោកគ្រូចុះបើសិនជាបាញ់ត្រូវយើងស្លាប់មិនអីទេលោកគ្រូត្រូវទៅសាកល្បងមើលមិនកើតទេលោកគ្រូហាមាត់ភ្លាមទៅហាមាត់ប៉ុណ្ណេះហើយហាមកើតទេលោកគ្រូយ៉ាងមិនដែរលោកគ្រូឯណាមកសៅមាសចូលយ៉ាងមិនដែរឯមិនក៏មិនឃើញសៅមាសលោកគ្រូចូលក្នុងពោះរបស់យើងអស់ហើយពេលដែលកំពុងតែលំបាកយ៉ាងនេះលោកគ្រូធ្វើឲ្យទៅជាបែបនេះមកសៅមាសចូលក្នុងខ្លួនរបស់យើងដូចជាចម្លែកដល់ហើយមិនដឹងយ៉ាងម៉េចទេលោកគ្រូឆាប់ជួបបញ្ចេញមកសៅមាសមកវិញភ្លាមមកលោកគ្រូយើងទល់ពោះជុំចេញប្រហែលថ្ងៃហើយអញតែឃើញហើយនៅសល់ថ្មិញមាស2គ្រាប់អីហើយលោកគ្រូលួចពីណាមកលោកគ្រូគាត់តែខ្សែប្រើសិនថាវាបោថងលោកគ្រូម្ដងនេះជួយខ្ញុំជាលើកចុងក្រោយបំផុតលោកគ្រូធ្វើយ៉ាងម៉េចឲ្យទៅវាព្រមហាមាត់ណាយើងមិនគាត់អស់លទ្ធភាពសម្រាប់ឯងទេឯងត្រូវតែស្លាប់យើងក៏មិនខ្លាចឯងដែរបើសិនណាជាឯងព្រមចោះចែកលុតជង្គង់ថ្វាយបង្គំយើង3ដងយើងនឹងឲ្យឯងរួចខ្លួន
ឯងសើចដូចជាស្រួលពេកហើយជឿទេនិយាយរួចហើយតែបាននិយាយរួចហើយតែគេប្រកាសចាញ់ឥឡូវចាញ់មែនពួកឯងណាគេចាញ់មែនហើយចាញ់ហើយមែនហើយចាញ់មែនទេតាជុងអ្នកសុំទាននោះត្រូវនៅសុំទាន20ឆ្នាំទៀតតែឥឡូវគេស្លាប់បាត់ទៅហើយមុននឹងគេស្លាប់គេបាននិយាយថាគេសុំនៅជាអ្នកសុំទានដដែលឯអ្នកលក់ខ្លួននោះបានឈុតមុខគេខ្ទេចទីអស់ហើយគួរអាណិតណាចំណែកយិនតៅធាននោះសាហាវជាងមុនបានសម្រាប់មនុស្សរាប់មិនអស់ទេហើយរឿងនេះគិតយ៉ាងម៉េចទៅរឿងនេះវានៅតែបរាជ័យហើយមិនហើយបរាជ័យរ៉ារឿងនេះគឺខុសមកពីខ្ញុំខាត់មិនទាន់កុំអីគ្មានរឿងបែបហ្នឹងកើតឡើងទេមែនហើយខាត់មិនទាន់តាជុងគេជាអ្នកសុំទានពិតប្រាកដមែនតែមុននឹងគេស្លាប់គេមិនបានដឹងខ្លួនឯងថាគេឈ្មោះតាសែងនោះទេនេះជាកិត្តិយសរបស់គេណាអ្នកទាំងអស់គ្នាមើលចាស់មើលសិនមើលមួយជីវិតនេះគេឈប់ទៅជាអ្នកសុំទានទៀតហើយបិទមែនតែមុខរបស់ស៊ីលអ៊ីខូចមែនប៉ុន្តែឥឡូវនេះនាងឈប់លក់ខ្លួនទៀតហើយរសជាតិនេះគេបានខ្លាយខ្លួនទៅជាអ្នកលក់តៅហ៊ូយ៉ាងពិតប្រាកដចំណែកយិនប៉ៅធានកាចសាហាវបំផុតនោះមុននឹងគេស្លាប់គេបានដឹងពីកំហុសរបស់គេមិនចង់ធ្វើជាមនុស្សទៀតទេឥឡូវនេះគេបានខ្លាយខ្លួនទៅជាសត្វជ្រូកទៅហើយអូជាតិនេះទៅជាសត្វជ្រូកអនាគតជាតិច្បាស់ជាបានភ្លឺស្វាងហើយអ្នកទាំងអស់គ្នាគិតមើលតើបង្ក្រាបនេះម្ដងនេះឈ្នះឬក៏ចាញ់ណែតែទោះជាយ៉ាងណាក៏ដោយលោហានបង្ក្រាបនេះមិននៅក្នុងโลกនេះទៀតទេខ្ញុំមិនចង់ឲ្យយើងគ្រាន់តែលេងសើចជាមួយគេទេយើងមិនចង់ឲ្យគេស្លាប់នោះទេឥឡូវនេះបែរជាមានជីកង់បង្ក្រាបនេះទៅវិញណាហើយឯងបានជាអញ្ចឹងហើយឯងបានជាមនុស្សទីនេះវិញដូចទីថ្លៃមែនឥឡូវនេះខ្ញុំឡើងបនស័កហើយវិមានតែតាំងបនស័កចាប់ផ្ដើមណាអរគុណបង្ក្រាបនេះថ្ងៃនេះឯងខ្លាចខ្លួនទៅជាកំពូលបង្ក្រាបនេះទៅហើយតើឯងមានអារម្មណ៍យ៉ាងណាដែរទៅខ្ញុំនឹងស្វែងរកសន្តិភាពជូនដល់មនុស្សលោកឲ្យគេស្គាល់ដឹងពីចិត្តមេត្តារបស់ទេវតាឋានលើហើយឲ្យគេចងចាំថាទីណាមានស្នេហាទីនោះគឺឋានសួគ៌